បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះជាវីដេអូបង្ហាញពីមុខងារពិសេសនៅក្នុងកម្មវិធី V380 Pro របស់កាមេរ៉ាសុវត្ថិភាពអញ្ចឹងយើងចង់បើកភ្លើងយើងចុចកន្លែងនេះកន្លែងរូបអំពូលនេះអានេះយើងបើកវារហូតអានេះយើងបិទរហូតអានេះអូតូពេលឡើងងឹតវាបើកភ្លើងឲ្យអូតូកន្លែងហ្នឹងណាអញ្ចឹងមកបន្តទៀតចូលកន្លែង4ជ្រុងនេះដែរយើងចុចកន្លែងរូបមនុស្សរត់នេះអាហ្នឹងមុខងាររេតាមមនុស្សពេលយើងចង់បើកវារេតាមយើងបើកអញ្ចឹងមកបើយើងចង់បិទក៏បិទទៅហើយទៅមួយទៀតកន្លែងដែរចឹងយើងបើកអានេះជួនដំណឹងពេលយើងឃើញអាសន្ននេះមួយយើងបើកជួនដំណឹងមកដូចស្រែនដែរហ្នឹងណាបន្តមកទៀតអានេះឡើងលើចុះក្រោមនេះវាប្រចាស់ឡើងលើចុះក្រោមអញ្ចឹងណាចឹងបន្តមកទៀតយើងទៅមើលពីរបៀបបើកឲ្យវាផ្ញើសារមកទូរស័ព្ទដៃពេលដែលឃើញមនុស្សចូលអីចឹងវាផ្ញើសារមកទូរស័ព្ទដៃចឹងយើងចូលកន្លែងនេះកន្លែង alarm setting នេះកន្លែងហ្នឹងមកតើទៀតយើងបើកកន្លែងប៊ូតុងបើក continue មក confirm មកប៉ុណ្ណឹងមកពេលដែលឃើញមនុស្សដើរឆ្លងកាត់អីគឺវាលោតផ្ញើសារមកទូរស័ព្ទដៃរបស់យើងហើយមួយទៀតយើងរបៀបបើកសារ៉ែនពេលដែលឃើញមនុស្សដើរវាលឺសារ៉ែននិយាយអីចឹងវានិយាយជាសារ៉ែនប្រាប់យើងហើយនេះកន្លែងយើងកំណត់ម៉ោងបើយើងចង់ឲ្យវាសារ៉ែនទៅពេលយប់ទេអាហ្នឹងកុំឲ្យរំខានយើងអញ្ចឹងយើងដាក់កំណត់ម៉ោងវាបានយើងដាក់រោលពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានអញ្ចឹងទៅអានេះម៉ោងចាប់ដើមរោលម៉ោងប៉ុន្មានយើងសេរីតាមហ្នឹងទៅឧទាហរណ៍ថាម៉ោងប៉ុន្មាន10ម៉ានទីអញ្ចឹងទៅហើយខាងនេះជាម៉ោងដែលវាឈប់រោយើងចង់ឲ្យវាឈប់រោម៉ោងប៉ុន្មានឧទាហរណ៍ថាម៉ោង6អញ្ចឹងយើងស្រីតាមហ្នឹងទៅហើយយើងកំណត់វាឲ្យចុច confirm នេះទៅហ្នឹងនេះវាលោតនៅលើនេះបាទនេះម៉ោងប៉ុន្មាន10ដល់ម៉ោង6អញ្ចឹងយើងកំណត់ម៉ោងប៉ុន្មានក៏បានដែរសូមលើយើងទៅពីរបៀបថយក្រោយទៀតពីទូរស័ព្ទមួយទៅទូរស័ព្ទមួយទៀតឧទាហរណ៍ថាយើងមានទូរស័ព្ទយើងមួយហើយយើងចង់ទៅចែកម្លែកឲ្យគេមើលឃើញនៅទូរស័ព្ទផ្សេងមួយទៀតចឹងណាអញ្ចឹងយើងយកទូរស័ព្ទមួយទៀតហ្នឹងដោនឡូតកម្មវិធីមកដូចគ្នាមកហើយបន្ទាប់មកយើងយកទូរស័ព្ទដែលភ្ជាប់ហើយមុនគេហើយយើងចូលកន្លែងនេះកន្លែងចុច3នេះចុច3មូលនេះចុចឡើងហ្នឹងមកហើយយើងយកកដាលនេះពាក្យ share ហ្នឹងហើយយើងរំចាំវា flat នេះដល់ហើយនេះយើងចុចQ នេះមកបើចុចដល់ហើយនេះវាមាន Q ឡើងនេះយើងចុចQ ខាងលើមកបើវាមាន Q យ៉ាងទេយើងចុចខាងក្រោមក៏បានដែរចឹងចុចខាងក្រោមមកក៏បានដែរចឹងយើងខាងចន្លោះលើនេះយើងវាយឈ្មោះ account ថ្មីនេះគឺឈ្មោះខាងលើរបស់វានេះវាយចូលចន្លោះហ្នឹងមកមានគេខ្លះV 380ចឹងទៅគេទៅមានឈ្មោះអីយើងវាយឈ្មោះហ្នឹងមកវាមិនប្រកាសថាឈ្មោះវាអញ្ចឹងទាំងអស់ទេចឹងការវាមានឈ្មោះជា Gmail អីចឹងទៅចឹងយើងវាយវាតាមហ្នឹងមកឈ្មោះវាឈ្មោះអីយើងវាយឈ្មោះឲ្យត្រូវមកពេលយើងវាយចូលហើយចុច done មកឲ្យវាលូតបែបនេះហើយយើងចុច archive នេះមកហើយមកទៀតយើងចុចកន្លែងនេះកន្លែង view only នេះចុចមកហើយយើង control ខាងក្រោមនេះហើយយើងបើកប៊ូតុងទាំងអស់មកបើអស់ហើយចុច OK តោះមកយើងមើលទូរស័ព្ទថ្មីរបស់យើងហ្នឹងទៅចូលកន្លែងសារនេះ message ហ្នឹងហើយចុច agree ទទួលវាមកប៉ុណ្ណឹងវាជាការស្រេចហើយចឹងយើងថយទៅវិញមើលចង់ដឹងថាវាភ្ជាប់បានទៅចឹងយើងថយមកយើងចុចកន្លែង home នេះមកនេះវាលោតមកនេះចឹងយើងអាចមើលវាបានហើយមើលបានទាំងពីរហ្មងចឹងបើយើងចង់ភ្ជាប់ទៅទូរស័ព្ទផ្សេងមួយទៀតក៏យើងត្រូវតែធ្វើអញ្ចឹងដែរចឹងយើងធ្វើអញ្ចឹងម្ដងមួយមកឥឡូវយើងបន្តទៅមុខទៀតពេលដែលយើងចង់ដាក់ memory ដើម្បី save វីដេអូទុកចឹងយើងដាក់ memory ឲ្យភ្លាមយើងត្រូវចូល setting នេះចឹងដល់ថាវាទទួលស្គាល់ memory នៅបន្ទាប់មកទៀតយើងចូលកន្លែងនេះ record នេះពេលយើងដាក់ memory ហើយបើវាមានភាគរយចេះបានន័យថាវាទទួលស្គាល់ memory ហើយអញ្ចឹងយើងចុច format វាមក
បើយើង format ក៏វាអត់តន់ថតដែរអញ្ចឹងយើង format វាអញ្ចឹងមកហើយទៅ confirm មកហើយមួយទៀតយើងចូលពីរបៀបដែលយើងចូលមើលវីដេអូដែលវាសៀវទុកវីដេអូថតពីម្សិលមិញឬក៏ពេលមុនអញ្ចឹងណាយើងចូលកន្លែង playback នេះមកហើយយើងចូលកន្លែង memory ហើយ micro SD card នេះអញ្ចឹងបើសិនជាវាថតវាមានកន្លែងខ្សែកន្លែងនេះវាមានម៉ោងមានអីមើលអញ្ចឹងទៅណាតែនេះវាទៅដាក់ភ្លាមវាអត់ទាន់មាន record ទេអញ្ចឹងបើយើងចង់មើលថ្ងៃខែក៏បានដែរយើងចុចលើថ្ងៃណាមួយយើងចង់មើលទៅហើយយើងចុចពាក្យ confirm នេះអញ្ចឹងវាលោតទៅថ្ងៃហ្នឹងហើយអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេចំណុចដែលសំខាន់